ានបានអេកស្កានោះវាកាយកាយត្រាស់បណ្ដាបណ្ដាកាយដីដាក់ធ្វើជាទំនប់ជុំវិញស្រះអេកស្កានឹងកាយដីធ្វើស្រះដីនឹងដាក់ក្នុងឡានឡាននឹងដឹកយកទៅចាក់នៅលើបំពេញកន្លោះចែកកទេសគេជាកាយដីពិស្រះដាក់ឡានដាក់ឡានឲ្យចាក់អាឡែងផ្លូវនេះចាក់ធ្វើជាផ្លូវឲ្យឡានសិនដាក់ដើម្បីកុំឲ្យជាប់ផងចាក់ទីទៅមេឡានចាក់ដីឥឡូវឯកស្កានឹងដាក់មកប៉ែលមកបាក់ស្លាប់
ដឹកដីនឹងមកចាក់ធ្វើផ្លូវនឹងចេញចូលហាប់សិនមិនចឹងណាវិញជាប់ផងតើយកអាត្រាក់នឹងរុញឡាន
កាលនេះភ្លៀងដូច្នេះដល់ឡានទឹកដីនឹងវាល្អលះធ្វើមកកើតតែឡើយគិតវិធីមួយទៀតឲ្យអាអិចនឹងវាកាយកាយដាក់ពេញក្លុកខាងក្រោយឲ្យហើយអានឹងគិតម៉ោង1ម៉ោង200,000បាទអិចនឹងវាធ្វើបានកាយពីតង់លើកទី1កាយពីស្រះមកដាក់កាន់លើឥឡូវនឹងកាយពីលើនឹងយកទៅលុបមកក្លុកអានេះអានឹងវាធ្វើបានប្រចាំហើយស្ងួតឡាននោះមកដឹកនឹងវាយូរខាត់ពេលចាយពីស្រះដាក់ទៅលើចាយដេញលើដាក់ទៅកន្លែងក្លុកចម្រើប៉ុណ្ណេះហើយកាយតែយកទៅបំពេញកន្លោកអានឹងតាមព្រេងញ៉